មកវាយគ្នាមកក្តារលេងស៊ូស៊ូសុខភាពល្អបបររុងរឿងខ្ញុំមានសមត្ថភាពគៀបនាងអ្នកណាឲ្យខ្ញុំនេះជាកំពូលគ្រូផាត់មុខនាងគ្រាន់តែជាគ្រូផាត់មុខខ្មោចតូចតាច់ម្នាក់ខ្ញុំជាខ្មែរអាណាថាមែនព្រោះនាងមិនតន់សម្លេចបំណង